Bà sơ sàiទាំងអស់គ្នាថ្ងៃនេះដែរយើងមាន laser 4យើងចង់បង្ហាញតើតើមកនេះខ្ញុំនឹងយកមួយតែមួយទេយកមកបង្ហាញព្រោះអានេះតើតើជាមួយនឹងពណ៌របស់យើងគឺ available 4ពណ៌នឹងវាមានពណ៌ខៀវក្រហមពណ៌មាសហើយនិងពណ៌ខ្មៅហើយសម្រាប់ laser របស់យើងគឺយើងមានពណ៌ខ្មៅនេះគឺនិយាយរួមនៅខាងក្នុងប្រអប់របស់វានឹងគឺវាមានប្រអប់នេះមួយប្រដាប់សាកនេះមួយមាន laser ខ្លួនឯងនេះមួយហើយនឹងក្បាលវាមួយហើយតើតើជាមួយនេះខ្ញុំនឹងបង្ហាញ laser នេះមួយហើយនឹងក្បាលនេះមួយហើយចំពោះ color របស់វាយើងបាញ់ទៅហើយអាចប្រចាំងទៅអញ្ចឹងអានេះគឺយើងអត់តន់បំពាក់ក្បាលវាយើងមាន color វាពណ៌អញ្ចឹងហើយពលឺរបស់វាបាញ់បានឆ្ងាយមែនតើតិចទៀតខ្ញុំនឹងបង្ហាញពីការបាញ់ចម្ងាយឥឡូវខ្ញុំពាក់ក្បាលវាសិនអានេះនៅពេលដែលយើងបាញ់នៅលើអញ្ចឹងចេះពណ៌របស់វាស្អាតណាឃើញតើតើមកនេះដូចយើងធ្វើផ្ទាល់បើតែយើងយកទៅបាញ់នៅលើដើមឈើពេលយើងដើរ trip ស្អាតហ្នឹងហើយអានេះទៅតាមចំណង់ចំណូលចិត្តអ្នកនរគ្នាអាចបាញ់មើលលេងនៅខាងក្នុងបន្ទប់ក៏បានបើជាក់ស្ដែងសម្រាប់នៅការដ្ឋានគឺយើងប្រើអា color មួយចេះហើយវាបាញ់បានឆ្ងាយឥឡូវយើងមើលនេះទៅអញ្ចឹងនោះគឺយើងបាញ់ហើយទៅដល់ឡានមុខនេះគឺយើងឃើញបើជាក់ស្ដែងប្រហែលជាកាមេរ៉ាចាប់បានខ្ញុំចាប់បាញ់តែប៉ុណ្្នេះចុះហើយយ៉ាអានឹងយើងលក់ដាច់ច្រើនមែនទែនសម្រាប់អ្នកនៅវិស្វករគាត់ប្រើនៅការដ្ឋានណាអានេះយើងអាចប្រើសម្រាប់អ្នកដែលគាត់ខាងលក់ផ្ទះល្វែងក៏តែការច្រើនដែរនេះតើតើមកនេះក៏យើងលក់បានច្រើនដែរបើស្អាគាត់ដើរ site visit គាត់អាចប្រើនេះទៅប្រចាំបានហើយមួយវិញទៀតតើតើជាមួយកូនសោនេះខ្ញុំបង្ហាញថាអានេះនៅពេលដែលយើងអត់ទាន់ចាក់សោវាបាញ់ទៅវាមានភ្លឺអញ្ចឹងមានភ្លឺអញ្ចឹងឥឡូវខ្ញុំចាក់សោវាព្រោះនេះដោយសារវាមាន on off ឥឡូវយើង off ហើយយើងចុចមិនក៏អត់ភ្លឺដែរអាហ្នឹងយើងចុចមិនក៏អត់ភ្លឺដែរអាហ្នឹងគឺវាល្អសម្រាប់អានេះជា safety feature មួយសម្រាប់អ្នកដែលគាត់ប្រើនៅការដ្ឋានគាត់ដាក់ចូលក្នុងអាវពលឺទោះបីយើងគៀបមិនក៏វាអត់នេះដែរបើថាវាអត់ភ្លឺវាអត់ឆាប់អស់ថ្មអានេះជា safety feature មួយអញ្ចឹងដូចបញ្ជាក់មិញដែលយើងឃើញនៅខាង cover មិញហ្នឹងគឺ laser របស់យើងមួយគឺយើងមានប្រអប់មកជាមួយយើងមានប្រដាប់សាក laser ខ្លួនឯងហើយនឹងក្បាលនេះហើយយើងបង្ហាញបន្តិចទាក់ទងជាមួយនឹងថ្មរបស់វាគឺប្រភេទថ្មចេះអញ្ចឹងអាថ្មនេះគឺនៅពេលដែលយើងអស់គឺយើងដោះចូលមកយើងសាកជាមួយនេះយើងសាកអញ្ចឹងទេយើងសាកជាមួយនឹង USB យើងធម្មតាអាហ្នឹងងាយស្រួលទេអត់បញ្ហាទេហើយថ្មវាមួយហ្នឹងគឺយើងប្រើបានយូរសម្រាប់ការ review ហ្នឹងដូចមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចាប់បានស្អីដែលយើងចង់បង្ហាញដូចមានតែប៉ុណ្្នឹងឯងអរគុណច្រើនអ្នកទាំងអស់គ្នាចាំមើលបើសិនយើងមានអី review ផ្សេងទៀតយើងនឹងបង្ហាញតទៀតអរគុណច្រើន